ยายมาริแอนบานมาดอสรคมายอ๋อยาเป็นหกสิบมวยชั่นำบ่าให้มาเย่มาเตนี่มุนยังต้องออกนี้บ้านการมาตัดติดในเรือแผ่นใดนี่บ่าจังอ่ะตอนท้ายนี้ยังปัจจุบันก็ตะยุ่มเมนเทนน้องกาได้สับปีปีบกโกลมารูปได้สลายพ้องได้บ่มราพ้องให้มีนออกกะดำไปหนึ่งกุยจะเจ๊จมวยขย่มให้ลูกเนี่ยบ้องปนออกนี้บ้านสับปีกาสันตานีนี่ยมชื่อเจ้าท่าตามยาการสันตานีนี่ลูกเนี่ยบองพระองค์นั่งตัดตัวประโพนองกาโยดังอมปีกสายชีวิตบกกอดให้นองกาชลายตอบกาตราหาบกพระองค์ดำเนินน้องชีวิตบกกอดได้บาดจังอ่ะสมเนี่ยจะล้ำเนี่ยมะมะยี่บ่ามะยี่มาเรียนบานช่วยนายนอมครุนติ๊กให้จุ่มเรียบยืนอมปีตั้งปีชั้นน้ำหน้ามะยี่บานบานเชิญมาดอสกมายจ้าโอ้คนโลกครูโลกครูทว่าเข้มดังครุนหาเข้มจักจุรีเขมอกนพระอังคบาลมาสกมาขนงชนาม60มวยเมื่อปอนพรบุญ60มวยเปนูมีนปดัยมีนโกมปีเนี่ยក្រោយមកមានปีเนี่ยទៀតហើយអរគុណព្រះអង្គពីការត្រាស់ហៅរបស់ព្រះដែលច្បាស់លាស់ក្នុងជីវិតរបស់ខ្ញុំខ្ញុំនៅសកម៉ៃពីដំបងបានបួនឆ្នាំនៅសកម៉ៃបន្តពីនូបាននៅថៃមរិយាហើយបន្តពីនូទៅមកសកម៉ៃវិញបន្តពីនូទៅស្រុកបារាំងជាមួយនឹងណាខ្មែរខ្មែរដែលភៀសខ្លួនទៅស្រុកបារាំងផាជា 80,000 អ្នកពេលនោះហើយពេលនោះប្តីខ្ញុំបានលាលោកីនៅឆ្នាំ91ហើយឆ្នាំ94ខ្ញុំត្រឡប់មកស្រុកខ្មែរវិញហើយលោកខ្ញុំនៅរហូតដល់ព្រះអង្គហៅខ្ញុំទៅឋានសួគ៌មកយាយធ្វើយ៉ាងម៉េចនឹកគិតយ៉ាងម៉េចបានជានាំឲ្យម៉ាក់យាយជ្រើសរើសចាក់ចេញពីស្រុកកំណើតនៅកាណាដាដែលជាប្រទេសអភិវឌ្ឍជឿនលឿនការអប់រំល្អហើយមកកាន់ស្រុកខ្មែរនៅក្នុងឆ្នាំ61ខ្ញុំមកគន់ព្រះអង្គមែនតើពីព្រោះរឿងនេះតាំងពីឆ្នាំតាំងពីជាង88ឆ្នាំហើយណាពេលនោះឪពុកម្ដាយខ្ញុំគាត់ក្រក៏ក្រមែនតើហើយគាត់មានកូន6នាក់ក្នុងសម្បុកហើយហើយគាត់ក្រគាត់អត់សមានអីគាត់នៅផ្ទះតូចមួយមានបន្ទប់គេងតែ2មានកូន6នាក់ហើយឪពុកម្ដាយហើយនៅពេលនោះសាប់តែគាត់ម៉ែខ្ញុំដឹងខ្លួនថាអូគាត់នឹងមានកូនមួយទៀតហើយខ្ញុំមិនដឹងគាត់មិនដែរប្រាប់ខ្ញុំថាគាត់ពិបាកចិត្តពេលនោះប៉ុន្តែខ្ញុំជឿថាគាត់គង់តែពិបាកចិត្តមែនពីព្រោះកូនច្រើនហើយក្រហើយមានមួយទៀតតែខ្ញុំសម័យឃើញម្ដាយខ្ញុំច្បាស់លាស់មែនតើនៅពេលដែលមុនតែគាត់ទៅគេងគាត់រង្គុយនៅក្រៅហើយគាត់ថាអត់ថាពេលយប់ណាហើយយប់នោះមួយដែលគាត់ដឹងថាគាត់នឹងមានកូនមួយទៀតគាត់អធិដ្ឋានថាព្រះអើយកូននេះខ្ញុំសូមថ្វាយដល់ព្រះសូមប្រោសកូននេះដើម្បីបម្រើព្រះអង្គហើយព្រះអង្គស្ដាប់ឮមកបងប្អូនមានកូនតូចសូមថ្វាយដល់ព្រះទៅឬមានទំនួនថ្វាយដល់ព្រះភ្លាមៗទៅពីព្រោះព្រះអង្គស្ដាប់ឮហើយខ្ញុំអរគុណព្រះអង្គមែនតើពីព្រោះព្រះអង្គទទួលពាក្យសញ្ញារបស់គាត់ទទួលទង្វើរបស់គាត់ហើយតាំងពីខ្ញុំនៅតូចនៅឡើយនៅពេលដែលយើងតាំងថាសួរក្មេងៗថាអូនធំហើយចង់ធ្វើអីហើយខ្ញុំតាំងថាឆ្លើយថាខ្ញុំចង់ធ្វើបេសកជនទៅស្រុកក្រៅពីព្រោះមកពីម្ដាយខ្ញុំបានថ្វាយខ្ញុំបងខ្ញុំគាត់មិនដែរប្រាប់ខ្ញុំសោះគាត់មិនដែរប្រាប់គាត់ទុយទុយទៅវិញគាត់ឆ្លងខ្ញុំគុំបើណាឆ្លងខ្លាំងណាហើយគាត់តាំងតែនឹកទុយតែប្រាប់ថាកូននឹងនៅជាមួយម៉ាក់រហូតបងបងទៅនេះទៅនោះប៉ុន្តែប្អូននឹងគួយក្បែរម៉ែហើយគាត់ស្មានថាគាត់ក៏ប្រាប់ថាកូនយើងនឹងនៅជាមួយគ្នារហូតហើយប៉ុន្តែគាត់បានសន្យាហើយបានជាព្រះអង្គហៅខ្ញុំឲ្យទៅឆ្ងាយពីគាត់គឺជាការពិបាកសម្រាប់គាត់មែនតើនៅពេលដែលខ្ញុំទៅស្រុកក្រៅពីព្រោះនឹងហើយសម្រាប់ខ្ញុំខ្ញុំរំភើបខ្ញុំសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែសម្រាប់ម្ដាយជាការពិបាកសម្រាប់គាត់ជាដងវាយដែលគាត់ថ្វាយដល់ព្រះហើយខ្ញុំអរគុណកាលណាមួយខ្ញុំនឹងជួបគាត់នៅឋានសួគ៌ខ្ញុំនឹងអរគុណគាត់ម្ដងទៀតបាក់យាយបាទអញ្ចឹងតាំងពី8រឿងនេះចាប់ដើមតាំងពី80ជាងឆ្នាំមុនបាទឬក៏យើងនិយាយជាភាសាខ្មែរយើងថាកាលពីយូរលង់ណាស់មកហើយបាទ
ខ្ញុំនៅក្នុងគ្រួសារម្ដាយរបស់គាត់មួយសបុកហ្នឹងមាន6នាក់ហើយមានគាត់មួយសបុកខ្ញុំមានតែ3នាក់ឯងបាទខ្ញុំអត់ដឹងសបុកលោកអ្នកបងប្អូនមានប៉ុន្មានទេណាបាទប៉ុន្តែនិយាយពីរឿងសបុកអញ្ចឹងថ្ងៃសៅរ៍សប្ដាហ៍ក្រោយយើងមានរាត្រីនៃការអធិដ្ឋានបាទយើងមានការអធិដ្ឋានជុំគ្នាហើយនឹងថ្វាយបង្គំព្រះអង្គសុទ្ធបាទអញ្ចឹងជារាត្រីនៃការថ្វាយបង្គំហើយយើងនឹងចូលក្នុងប្រវត្តិមានព្រះអង្គខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនថានាំក្រុមគ្រួសារនាំកូនតូចៗមកជាមួយដែរកូនតូចកូនធំក៏ដោយនៅក្នុងការថ្វាយបង្គំព្រះអង្គពីព្រោះក្នុងព្រះគម្ពីរបានចែងថាគុំខាត់ក្មេងៗឲ្យមករកព្រះអង្គឡើយអញ្ចឹងដល់ពេលយើងមកថ្វាយបង្គំយើងកុំភ្លេចយកក្មេងៗមកជាមួយដែរយកកូនតូចៗមកជាមួយដែរអាមែនហើយគុំខ្លាចថាចុះក្មេងៗមកតិចរំខានយើងពេលយើងពងថ្វាយគុំអត់អីទេនឹងជាលក្ខណៈគ្រួសារយើងហើយអញ្ចឹងនឹងមានភាពយើងមិនថាញ៉ៃញ៉ៃចង់និយាយថាប្រសិទ្ធផ្សាយខ្លះប៉ុន្តែនឹងជាលក្ខណៈគ្រួសារពេលយើងជួបជុំក្រុមគ្រួសារខ្ញុំពិតជាលើកទឹកចិត្តលោកអ្នកបងប្អូនអស់គ្នាបាទបែរមកកាន់សំណួររបស់ម៉ាក់យាយវិញម៉ាក់យាយធ្វើម៉េចអាចបបួលស្វាមីម៉ាក់យាយអាចមកស្រុកខ្មែរជាមួយតើជាការបបួលឬមួយគាត់ចង់ដែរក៏ចង់ដែរក៏ចង់ដែរតែបើមិនដូចស្នេហ៍ខ្ញុំច្បាស់ជាយើងអត់បានគ្នាទេណោះតែយើងមានបំណងដូចគ្នាចង់បំរើព្រះអង្គនៅស្រុកក្រៅប៉ុន្តែយើងមិនមែនថាត្រូវតែមកស្រុកខ្មែរតាមពិតនៅពេលនោះការបានជួបនឹងអ្នកដឹកនាំក្រុមបេសកជនហើយប្រាប់ថាដឹងទៀងទាំងពីរនាក់ណាដឹងថាចង់បំរើព្រះអង្គនៅស្រុកក្រៅប៉ុន្តែមិនដឹងស្រុកណាស្រុកណាក៏បានដែរឲ្យអ្នកដឹកនាំរើសកន្លែងសម្រាប់យើងនៅពេលដែលគេប្រាប់ថាពួកយើងថាយើងត្រូវទៅស្រុកខ្មែរយើងមិនដឹងថាស្រុកខ្មែរយ៉ាងម៉េចផងមិនដឹងច្បាស់ថានៅឯណាផងមើលទៅប្រហែលដូចជានៅជិតស្រុកថៃស្រុកវៀតណាមទៅមើលដើម្បីដឹងថានៅឯណាហើយចង់ដឹងថាចុះរូបរាងខ្មែរយ៉ាងម៉េចហើយទៅមើលក្នុងសិភៅដើម្បីដឹងថាយ៉ាងម៉េចហើយដល់ពេលធ្វើដំណើរតាមរយៈកប៉ាល់ទឹក7ទៀតនៅលើទឹកហើយពេលបានធ្វើដំណើរប្រមាណទេហើយចតនៅហ្វីលីពីនហើយឃើញបងប្អូនហ្វីលីពីនថាអូស្តៀងខ្មែរមើលស្អាតមែនតើមើលសក់ខ្មៅវែងស្អាតណាស់ចំថ្ងៃអាទិត្យទៅដល់កន្លែងនោះហើយអរគុណព្រះអង្គទោះបើយើងអត់បានរើសសក់ខ្មៅខ្លួនឯងបងថាដឹងច្បាស់លាស់មែនតើថាគឺជាកន្លែងដែលព្រះអង្គបានរើសសម្រាប់ពួកខ្ញុំចា៎បាទអញ្ចឹងសម័យនោះអត់ជិះយន្តហោះទេអត់ជិះកប៉ាល់ហោះទេប៉ុន្តែជិះកប៉ាល់ទឹកបាទបាទជិះកប៉ាល់ទឹក7ទឹក7អាទិត្យបាទ7អាទិត្យបាទធ្វើដំណើរពីកាណាដាមកដល់ហ្វីលីពីនហើយឡើងចេញពីហ្វីលីពីនមកខ្មែរបាទពិតជាដំណើរវែងឆ្ងាយហើយប៉ុន្តែនៅតែបន្តនៅក្នុងការជ្រើសរើសមកខ្ញុំចង់សួរម៉ាក់យាយនៅសំណួរមួយទៀតថានៅពេលដែលយើងឆ្លើយតបពីការត្រាស់ហៅបើយើងមើលមនុស្សនៅក្នុងព្រះគម្ពីរគាត់ជួបឧបសគ្គគាត់ជួបទុក្ខលំបាកខ្លះដែរនៅក្នុងជីវិតតើម៉ាក់យាយដែលជួបទុក្ខលំបាកឬក៏ឧបសគ្គណាដែលអាចធ្វើឲ្យម៉ាក់យាយសង្ស័យថាទេនេះការត្រាស់ហៅរបស់ព្រះសម្រាប់ខ្ញុំមែនអត់សម្រាប់ធ្វើជាបេសកជនតើដែលជួបឧបសគ្គចឹងខ្លះទេគេមកគុនផងមែនតើពីព្រោះខ្ញុំមិនដែលសង្ស័យមិនដែលសង្ស័យពីត្រាស់ការត្រាស់ហៅរបស់ព្រះអង្គអរគុណព្រះអង្គមែនតើដែលព្រះអង្គធ្វើការក្នុងចិត្តខ្ញុំច្បាស់លាស់មែនតើដែលខ្ញុំដឹងប្រកបហើយខ្ញុំមិនដែលសង្ស័យទោះជាយ៉ាងណាក៏ដោយដែលពីបាក់ជាងគេគឺថានៅសម័យនោះអត់មានសាលាអង់គ្លេសនៅស្រុកខ្មែរទេអត់មានរបៀបបង្រៀនកូននៅផ្ទះក៏អត់មានដែរហើយកូនត្រូវតែរៀនដូច្នេះវាត្រូវរៀននៅម៉ាឡេនៅកន្លែងនោះមានសាលាសម្រាប់កូនបេសកជនហើយការផ្ញើកូនទៅស្រុកក្រៅឆ្ងាយពីខ្ញុំនៅពីបាក់ជាងគេពីបាក់សម្រាប់ឪពុករបស់វាហើយពីបាក់សម្រាប់ខ្ញុំគ្មានអ្វីពីបាក់ក្រៅពីនោះពីបាក់មែនតើវាត្រូវរៀន4ខែមកផ្ទះ2ខែរៀន4ខែមកផ្ទះ2ខែរាល់ឆ្នាំអញ្ចឹងហើយការនោះជាការពីបាក់មែនតើហើយខ្ញុំនឹកឃើញថាមានមួយពេលដែលស្អាតកូនទៅទាំង4នាក់ថាស្អាតឡើងខ្ញុំលុតជង្គង់អធិដ្ឋានហើយខ្ញុំអធិដ្ឋានថាព្រះអង្គសូមទទួលកូនខ្ញុំដែលខ្ញុំថ្វាយដល់ព្រះអង្គដោយជាដងបាយដោយជាយ៉ាងពុជាហើយខ្ញុំធ្វើថ្វាយព្រះហើយដោយព្រះអង្គព្រះវិញ្ញាណបរិសុទ្ធរំលឹកខ្ញុំថាមិនមែនដោយជាថ្វាយយ៉ាងពុជាហាក់ដោយជាគាត់
วีตรสลาบหรือยังไม่หรือหรือตัวจีจีไว้แต่พระองค์ตัวตัวพิคยมได้คิมอัพเมียนตีเตหรือยังไม่ยังไม่ปนแต่จีจำแนกมุ้ยขนมกาสดาปงกัวหายคิมนักเคยพิการนู้นคิมนักทำแม่นหายพระเงยจีก้าจำแนกมุ้ยขนมกาสดาปงกัวประสมบัติสดาปงกัวเนื้อสระขมายเต้าแต่สดาปงกัวได้ดำใบพยาวโกนเต้าหากแม่ติดทานจมูกนังพองทำแม่ห้อยพองเอจีมันแม่จีมันแม่จีดังว่ามันแม่จียังบุจีบนตาจีกาสดาปงกอดกล่าวมอกเข็มกล่าวกลางหากเข็มเต้ายำสระสระเพียบพระจมูกปัดได้ยำหากเป็นนู้ยังปราศเผาโดยมวยดำเนียนมาตมปัวมันตมปัวสำหรับเรียงรอทั้งไงนะหากรอทั้งไงก็มีนคอกับปีมวยซาตาทั้งไงนู้ทั้งไงนู้จอมทั้งไงนู้คอกับปีสำหรับทั้งไงนู้คือกาสดาปงกอบประสาวเจียงสำคัญเจียงออกแต่งอย่างโบเจียสำคัญเจียงออกแต่งดองไว้หากเข้มนักเคยปีกาวนู้โดยพระองค์คำสั่งจัดเข้มท่านี่ห้าวเจียบ่มนองพระฮาระไดระบอกพระองค์หากสำคัญแต่มวยคือสดาปงกอบเพรียนะฮะบ่าช่อมายีฉลองกัดมอนองสกมายตั้งปีชนะหกสมวยฉลองกัดระบอบจราบนองสกมายสมัยขมายกับหอมมาเย่นนาได้จากสมัยนู้เข้มเท่าสกบารังตามเด็กเพียคลุนเท่าสกบารังแล้วขมายขมายเพียคลุนเท่าหายไปได้เข้มเท่าครูนาวปีเฮียขมายเมียนขมายมาจำนวนตัวพระองค์นาสกไทยจีพีเซนาจำรวมเขาอีดังหายนาเปียเลยก็เท่าสกบารังมีนเนตนาแจ็คขมายปัญจีพระองค์หาเข้มหาไปได้เข้มเท่านู้หากว่าทวครูโหดดอกนำก้าวสับมวยเดบพระองค์หาวกว่าล้างเท่าทำสัวหาอยากเข้มเขาล้างดาวสกปรังได้เข้มเท่าการดามาริยะกล่าวมอกชนำก้าวบุญมอกสกมาเวงจังมาเย่ช่วยพวกยังอโยติบานในทานนอเปได้มาเย่ฉลองกัดดาวการนี่หายหายไทม์แต่งครูซาบันใจทานติดจังมาเย่มอปตอบำราณสกมาให้คาปิเวนมุนบันพยาบาลลือทาคางกรมได้ประจุนมาเย่นั้งเมียนเปย์มุ้ยก็ทักกูตาสมระนั่งหายบ่ากูตาสมระตอนได้มาเย่นอแทบบันตอนองการสดับของกอบองไอ้ปรับพวกยังติดเตียบานนี่พี่ผัวเกรียนนี่จะเกรียนมุ้ยได้สำคัญได้ผัวไอ้เลือกมุนเมียนสวามัยเอาจมุ้ยบ่าแล้วคือรู้นู้ดโดยสับบังควบพระองค์ขณะไปได้นู้ดแต่มันเองว่าจะมวยดังโกนอาจปรับยังปีดำนาชีวิตนังติดบ้านนี่ตีมวยเข้มสมปรับมันไอ้ใจจังนังหาเปิดได้แก่คางเบสกรมเบสกาจนเอาเปิดได้ก่อนปรับเข้มท้าเราอยู่หกสับพมวยชนะเปิดเนื้ออยู่หกสับพมวยชนะเรามองระตรานให้เต้าแคนาดาเป็นเต้าหายสมัยแต่มาเล่นก็กลมมาไอ้บีพรูกิจงเข้มตมลอบเต้าแคนาดาสั้นกลมกลมจะแต่นึกขมายไอ้ชนะเข้มนึกทานเอาเปลี่ยนแต่เกลังเข้มเต้าเกออดเมียนเสร็จปราบเข้มทามาเล่นบานอยู่มันบานบีพรูเข้มชกหายตัวชนะเข้มเต้าใบขายกล่าวมาเข้มตลอดมาสกมายเวงหายเปลี่ยนนึกเข้มนึกทาเข้มมันใบเมียนกลมเบสกัดจนตัวตัวของตัวเข้มเต้บีพรูกเข้มบานลอยระทายไปรถทับไปบาลแคนาดานะโดยเฉพาะเข้มตลอดมาเว้งบนท้ายเป็นนุ่มมันดังท่าพระองค์จงปราบอย่างนาเข้มต้นโยลสอกนายเข้มเคยท้าสอบทั้งไงนี้เรายังเมียนบันดูลเนื้อแบกจานเนื้อพายเล่นหอยนางโมโกบไรเจ้าก้าวออกจากสำหรับเข้มและเข้มมันบานนึกสมานสอกเข้มมันบานนึกสมานดอกตะพันนางสอกหอยมันแมนเจ้าก้าวและเข้มอักทวบานเราดังฉบับท่าคือเมาปีพระองค์โดยเฉพาะสมบัติเคร่งท่าไปละอ้อสมดังท่ากัวสาวแนนาเอาเตียงเปียกสาวเอาเตียงเปียกลึกตำกลางสมัยพระเยซูจ้าเป็นนุ่มอายุมีอายุประมาณทำไมเป็นนุ่มมีอายุประมาณได้ได้สำหรับจะทำเมาให้น้องเป็นเด็กเก่งใจท่าบ่าเป็นเด็กเก่งท่าหกสับประมวยชนะบ่าหกสับประมวยชนะบ่าหกสับประมวยชนะน้องเป็นได้คางกรมบ่าได้ลบช่วยพี่ก็ถ้าออกไปไล่ออกกำลังออกไอ้เด็กเถ้าทวีที่ได้กูสมระมาดองภายในมาเย็นนอตะบันต่อเนื้อพระองค์จัดพระองค์เป็นไทม์เจียงมาพัฒนาเตี้ยบ่าเป็นไทม์มาพัฒนาเตี้ยอ่ะแล้วปีเปีย
ពី20ឆ្នាំចុងក្រោយនេះម៉ាក់យាយពេលបច្ចុប្បន្ននេះម៉ាក់យាយធ្វើអីគេខ្លះជាមួយនឹងកិច្ចការពន្ធកិច្ចដែលម៉ាក់យាយដែលព្រះអង្គពងត្រាស់ហៅម៉ាក់យាយធ្វើមានអីគេខ្លះតែមានមណ្ឌលមួយនៅបាក់ចានហើយមួយទៀតនៅផៃឡែនមួយទៀតនៅម៉ង់កូបារីនៅហើយនឹងមានដอร์มសម្រាប់ក្មេងរៀនមហាវិទ្យាល័យអស់3កន្លែងទៀតគឺទៅជា6កន្លែងហើយនៅបាក់ចាននៅគ្រប់ទាំងកន្លែងទាំងអស់មានក្មេងប្រមាណ350នាក់ហើយនៅមានយាយចាស់ជរា20នាក់មានអ្នកទុកមេរោគអេដបាន20នាក់ដែរអរគុណព្រះអង្គមែនតើហើយដែលធំហើយហើយចែងទៅក៏មានច្រើនខ្ញុំថាមករាប់ទាំងអស់ប្រជា1000នាក់ hallelujah អរគុណព្រះអង្គមែនតើវ៉ាវក្នុងវ័យ66ឆ្នាំបន្តទុកចិត្តព្រះអង្គធ្វើកិច្ចការដែលព្រះអង្គត្រាស់ឲ្យធ្វើព្រះអង្គគាំពៀព្រះអង្គគ្រប់គង់ព្រះអង្គផ្ដល់កម្លាំងព្រះអង្គប្រទានកម្លាំងដល់ម៉ាក់យាយដែរក្នុងការដែលជួយចូលរួមចំណែកនៅក្នុងការផ្ដល់ឱកាសទៅដល់បងប្អូននិស្សិតផ្ដល់ឱកាសទៅដល់កុមារកុមារីផ្ដល់ឱកាសទៅដល់ក្រុមលោកយាយលោកតាដែលមានជរាភាពហើយក៏ជួយទៅដល់បងប្អូនមួយចំនួនដែលផ្ទុកមេរោគដែលពិបាកមានលទ្ធភាពក្នុងការមើលថែសារខ្លួនឯងដល់ឱកាសដល់ពួកគាត់គ្រប់បែបយ៉ាងទាំងអស់ខ្ញុំចង់សួរមួយនៅនេះមានបងប្អូននិស្សិតដែលស្នាក់នៅសាយនឋានរបស់ម៉ាក់យាយនៅនេះទេវេនទី1វេនទី2យើងមានបាទវេនទី3បាទនៅខាងនោះបាទនៅខាងនោះមានច្រើនបាទបាទកំពុងតែស្នាក់នៅឬធ្លាប់ស្នាក់នៅបាទបាទបាទអរគុណច្រើនបាទបាទពិតជាមានច្រើនមែនទែនហើយម៉ាក់យាយពិតជាចូលរួមចំណែកក្នុងការមិនមែនគ្រាន់តែនាំព្រះបន្ទូលរបស់ព្រះអង្គនាំការសង្គ្រោះដល់ជីវិតរបស់ពួកគេប៉ុន្តែក៏ផ្ដល់ឱកាសសម្រាប់ការចម្រើនឡើងខាងផ្នែកទាំងសុវត្ថិភាពទាំងធំធាត់ខាងផ្នែករូបកាយចំណេះប្រាជ្ញាហើយនិងជំនឿពិតជាអរគុណព្រះអង្គសម្រាប់កិច្ចការមួយនេះមែនទែនចង់សួរម៉ាក់យាយថាប្រសិនបើម៉ាក់យាយចង់ផ្ដល់យោបល់ឬក៏អវាទទៅដល់បងប្អូនទាំងអស់គ្នាដែលនៅទីនេះដែលសុទ្ធសឹងតែក្រោមវ័យ61ឆ្នាំដែលជាវ័យដែលយើងនិយាយថាសាច់ការបម្រើព័ន្ធកិច្ចរបស់ម៉ាក់យាយនៅស្រុកខ្មែរហើយបាត់ពិសោធន៍និងដំណើរជាច្រើននៅក្នុងជីវិតជាជំនឿរបស់ម៉ាក់យាយតើម៉ាក់យាយមានអីគេជាអវាទដល់ពួកយើងទាំងអស់គ្នានៅទីនេះខ្ញុំសូមវាងការតែមួយដែលខ្ញុំសូមបញ្ជាក់សូមថ្វាយដាច់ដល់ព្រះអង្គសូមថ្វាយដាច់សូមអធិដ្ឋានរកព្រះអង្គថាជីវិតរបស់ខ្ញុំសម្រាប់ព្រះអង្គហើយព្រះអង្គសូមនាំខ្ញុំតាមព្រះហឫទ័យរបស់ព្រះបើសិនបើយើងអធិដ្ឋានបែបនោះដោយអស់ពីចិត្តរបស់យើងដោយអត់សង្ស័យដោយអត់សំចិត្តទុកអ្វីសោះនោះព្រះអង្គនឹងនាំយើងពិតប្រាកដមែនហើយបើសិនបើយើងថាសូមព្រះអង្គប្រាប់ខ្ញុំដើម្បីខ្ញុំរើសបានអានេះអត់កើតទេណាព្រះជាម្ចាស់ធម៌ឧត្តមព្រះអង្គធម៌មែនតើយើងមិនអាចនឹងលេងជាមួយនឹងព្រះអង្គបានទេមិនសួរថាព្រះអង្គចង់ឲ្យខ្ញុំធ្វើអ្វីដើម្បីខ្ញុំរើសថាទៅបានឬមិនបានអត់កើតទេតែថ្វាយដាច់ដល់ព្រះអង្គពិតប្រាកដមែនស្លាប់ព្រោះរស់ជីវិតជារបស់ផងព្រះនោះព្រះអង្គនឹងដឹកនាំខ្ញុំសូមប្រាប់ពីការមួយក្នុងជីវិតរបស់ខ្ញុំប្តីខ្ញុំពេលនោះនៅឆ្នាំ71ណានៅពេលនោះខ្ញុំបាននៅស្រុកថៃមួយរយៈហើយទៅត្រឡប់ទៅកាណាដាស្ដាប់តែខាងក្រុមបេសកជនគេតេទូរស័ព្ទប្រាប់ថាបើសិនបើចង់ទៅស្រុកខ្មែរបានវិញបានចង់ទៅបានឥឡូវអូយើងរំភើបមែនតើថាវ៉ាវយើងអាចទៅមិនបាននឹកស្មានថាត្រឡប់មកស្រុកខ្មែរវិញបានទេសប្បាយមែនតើហើយកូនខ្ញុំក៏មកពីរៀនវិញប្រាប់វាថាដឹងទេយើងអាចទៅត្រឡប់ទៅស្រុកខ្មែរវិញបានកូនក៏ឃើញម៉ែអូសប្បាយវាក៏សប្បាយដែរណាហើយរំភើបមែនតើថាអូតិចទៀតយើងនឹងត្រឡប់ទៅស្រុកខ្មែរវិញនៅឆ្នាំ71ហើយតិចទៀតដឹងថាអូប៉ុន្តែស្រុកខ្មែរមានសង្គ្រាមប្រសិនបើឥឡូវនេះប្រសិនបើយើងទៅស្រុកខ្មែរវិញមកជាស្លាប់ដល់ពេលគិតមែនតើមិនមែនថាប្រហែលជាស្លាប់ប៉ុន្តែនឹកថាច្បាស់ជាស្លាប់ហាក់ដូចជាព្រះអង្គប្រាប់យើងថាយើងនឹងស្លាប់ខ្ញុំអត់បានស្លាប់ទេណាប៉ុន្តែនៅក្នុងចិត្តយើងមានអារម្មណ៍ចឹងយើងនឹកថាបើសិនបើឡូនីបើសិនបើយើងនាំកូនទាំង4នៅទួយទាំងអស់ត្រឡប់ទៅស្រុកខ្មែរយើងនឹងស្លាប់
ដូច្នេះយើងទៅរើសថាឡើយយើងនឹងស្ដាប់បង្គាប់ព្រះយើងដឹងច្បាស់ថាព្រះអង្គហៅឲ្យត្រឡប់មកស្រុកខ្មែរវិញឬមួយដែលយើងថាមិនហ៊ានទៅទេខ្លាចស្លាប់បើសំបីដូច្នេះមិនបែកបម្រើព្រះអង្គក៏បានដែរពីព្រោះព្រះអង្គឲ្យទៅជាមួយទេទៅកន្លែងផ្សេងណាហើយពេលនោះមានប្រជុំធំនៅសហរដ្ឋនៅសង្ខាង CMA ហើយយើងទៅរហូតដល់ Houston Texas ហើយនឹងប្រជុំធំហើយថ្ងៃទៀតអស់ទាំងបេសកជនដែលបានមកកាណាដាមកសហរដ្ឋមករយៈអង្គុយខាងលើគេមានប្រជុំពិសេសសម្រាប់គោរពជូនពរដល់បេសកជនហើយយើងអង្គុយខាងលើទាំងអស់គ្នាប្រហែល40នាក់ហើយចំណងជើងក្នុងការប្រជុំនោះគឺអំពីអទាំងបេសកជនខាង CMA ដែលធ្លាប់ស្លាប់ដោយសារបម្រើព្រះអង្គគឺឆ្នាំ1800ប្រមាណឆ្នាំនោះមាន6អ្នកទៅប្រទេសអាហ្វ្រិកស្លាប់ទាំងអស់គ្នាបើអត់សមានឆ្នាំនៅសម័យនោះហើយក្រោយមកមានខ្លះស្លាប់សង្គ្រាមលើកទី2ហើយក្រោយមកទៀតមានមកគូពីអ្នកប្តីប្រពន្ធស្លាប់នៅស្រុកថៃដែលមានចៅចូលផ្ទះហើយខ្ញុំអង្គុយនៅខ្ញុំថាហើយលើកក្រោយគេមានជប្រជុំបែបនោះគេនឹងតាមថាហើយក៏មាន Norman Marie Enske ទៅស្រុកខ្មែរទាំងមានសង្គ្រាមហើយក៏ស្លាប់ពីព្រោះនៅក្នុងចិត្តខ្ញុំឃើញថាជាការប្រកាសដូចជាយើងទៅរើសតែយើងនឹងស្ដាប់បង្គាប់ឬអត់ដល់ពេលលេងឡើងខ្ញុំប្តីខ្ញុំហូរទឹកភ្នែកហើយប្រាប់ព្រះអង្គថាព្រះអើយយើងនឹងទៅយើងនឹងស្ដាប់បង្គាប់តាមព្រះស្លាប់ឬរស់មិនអីទេទោះបើត្រូវស្លាប់យើងនឹងទៅយើងនឹងស្ដាប់បង្គាប់ព្រះដូច្នេះខ្ញុំអត់បានស្លាប់ទេណាខ្ញុំអត់បានស្លាប់ទេប៉ុន្តែមានអ្វីដែលស្លាប់ដឹងទេជាអ្វីគឺថាបំណងអំណាចរបស់អរិយសតាំងដែលអាចបំភ័យយើងបានអរិយសតាំងនឹងខាត់យើងអរិយសតាំងនឹងខាត់អ្នករាល់គ្នានៅពេលដែលសម្រេចចិត្តថានឹងស្ដាប់បង្គាប់ព្រះទូលគោះបស្លាប់រួវានឹងមកបំភ័យវានឹងមកថាអូកុំធ្វើកុំធ្វើក្រែងលោកស្លាប់កុំធ្វើក្រែងលោកមានគ្រោះថ្នាក់ក្រែងលោកឈឺក្រែងលោកមិនស្រួលសម្រាប់កូនក្រែងលោកទៅបែកពីកូនអូទៅបែកពីកូនយ៉ាងណាទៅក្រែងលោកវានឹងមកលបួងយើងដើម្បីខាត់យើងក៏មកស្ដាប់បង្គាប់បានដល់ពេលយើងសម្រេចចិត្តថាទោះស្លាប់ឬរស់ទោះមានឧបសគ្គយ៉ាងណាក៏បានដែរខ្ញុំនឹងស្ដាប់បង្គាប់ព្រះនោះព្រះអង្គនឹងនាំឲ្យជីវិតបានមានអំណរយ៉ាងពិសេសបានមាននៃយ៉ាងពិសេសដូច្នេះដែលខ្ញុំចង់ទុនមានណែនាំយ៉ាងម៉េចជាពិសេសយុវជនឲ្យគ្រប់គ្នាសូមស្ដាប់បង្គាប់តាមព្រះវិញ្ញាណបរិសុទ្ធដឹកនាំហើយនៅពេលដែលអ្នករាល់គ្នានឹងអាយុបាទសប្រំបីឆ្នាំដូចខ្ញុំអ្នករាល់គ្នាមិនស្ដាយទេមិនស្ដាយទេនឹងមានអំណរវិញអេមែនអេមែនពាក្យកលឹះគឺស្ដាប់បង្គាប់បាទពិតជាអស្ចារ្យហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនដែលថ្ងៃនេះខ្ញុំបានមានឱកាសអញ្ជើញម៉ាក់យាយមកទីនេះដើម្បីឲ្យម៉ាក់យាយបានចែករំលែកពីទីបន្ទាល់នៃជីវិតជាខ្សែជីវិតផ្ទាល់បងម៉ាក់យាយជាដំណើររឿងរ៉ាវដែលបានកាត់ឡើងជាការបង្ហាញពីការដែលនៅពេលដែលយើងជ្រើសរើសស្ដាប់បង្គាប់ព្រះអង្គយើងក៏ឃើញការដែលព្រះអង្គធ្វើឃើញការព្រះអង្គដឹកនាំឃើញការដែលព្រះអង្គការពារកិច្ចការទាំងអស់មិនមែនគ្រាន់តែកាត់ឡើងមាននៅក្នុងព្រះគម្ពីរដែលបានកត់ត្រាទុកពីប្រវត្តិសាស្ត្រប៉ុន្តែប្រវត្តិសាស្ត្រនោះចង់ស្ដែងអំពីបច្ចុប្បន្នភាពហើយនឹងថ្ងៃអនាគតដែរថាព្រះអង្គនៅតែមានបច្ចុប្បន្នគង់នៅព្រះអង្គនៅតែបន្តធ្វើហើយព្រះវិញ្ញាណដ៏ពិសិដ្ឋព្រះអង្គគង់នៅជាមួយយើងព្រះអង្គនៅតែបន្តកិច្ចការដែលព្រះអង្គក៏បាហាតីធ្វើតាមរយៈជីវិតរបស់យើងទាំងអស់គ្នាអាមែននៅពេលយើងជ្រើសរើសស្ដាប់បង្គាប់ខ្ញុំចង់សូមឱកាសនេះផងដែរសូមគោរពអញ្ជើញលោកអ្នកបងប្អូនបានក្រោកឈរឡើងហើយសូមម៉ាក់យាយបានអធិដ្ឋានទៅដល់បងប្អូនរបស់យើងទាំងអស់គ្នាដែលនៅទីនេះហើយនិងបងប្អូនរបស់យើងដែលកំពុងតែចូលរួមទស្សនាអនឡាញផងដែរសូមព្រះអង្គបានប្រទានពរទៅដល់ពួកយើងទាំងអស់គ្នាបាទព្រះវរបិតាអរគុណព្រះអង្គពីព្រះអូនព្រះអូនខ្ញុំទាំងអស់ដែលនៅក្នុងបន្ទប់នេះជាការអស្ចារ្យសម្រាប់ខ្ញុំមែនទែនដែលព្រះអង្គអនុញ្ញាតឲ្យខ្ញុំបានចែកចាយអំពីជីវិតរបស់ខ្ញុំឲ្យគាត់បានស្ដាប់ព្រះអង្គខ្ញុំសូមឲ្យព្រះវិញ្ញាណបរិសុទ្ធធ្វើការក្នុងចិត្តគ្រប់គ្នា
สมจริงจัดสมัยก่อนชนะอ๋อแต่งสำเร็จบอกอาระสตางดาจงคอยสมัยก่อนมีนใจจำแนมีนสไลปีบเปิดประกอบแมนโดยเคียงบานชี้ยังแค่มีนสไลปีบพระเงยสมัยก่อนบานได้ตามพระองค์ดาวมีนอมนอดได้โลดกิจเชงได้สบายจัดแมนแฟนทาพระเยซูหนังดักนอมก็มาก่อนนึกสไลปีบไว้ไว้แต่ก็ตัดทวายจีดดังไว้สำหรับพระองค์สมเปล่าชีวิตบอกก่อนแต่งออกคณีสำหรับแต่พระองค์มุ่ยสมัยก่อนบันชนะออกแต่งอุปสรรคแต่งออกแต่จงคอยไอ้สมัยก่อนว่าเมียนในเมียนในเมียนในสำหรับพระองค์หายดอกเปรย์ยังนางจูบคณีเอาทานส่วนเอาบาลังระบอกพระองค์เป็นนุยังอดสดายเตยังเมียนอมนอดาวิสาพระองค์ดักนอมชีวิตระบอกยังแต่งออกคณีคำส้มพระโบบริโบสำหรับกวาดแต่งออกคณีแต่งอ๋อพระคุณพระองค์สำหรับโอกาสละอ่อนนี้ได้ยังบรรจุจมคณีโอคุณพระองค์เอาไปดวงใจขยมครองพระนามพระเยซูอาเมนอาเมนอาเมนกุมพลิกอ๋อคุณมาเยยพ้องต่อการได้กอดบานมาที่นี่ใจดมเล็กที่บรรทัลอ๋อระยะเปลมวยทั้งไงเป็นบาดแต่งใบเวนให้กอดปัจจัยสบายเช็ดน้องกาใจดมเล็กตลอดลูกเนี่ยบองโฟนน้องอ๋อเนี่ย